ខណ្ឌកំបុលនិងខណ្ឌពោធិ៍សែនជ័យនឹងកាត់បន្ថយទឹកលិចក្រោយលូប្រអប់ខ្នាតធំបានដាក់រួចរាល់នេះពេលខាងមុខអ្នកនៅភូមិសាស្ត្រខណ្ឌកំបុលនិងខណ្ឌពោធិ៍សែនជ័យនឹងកាត់បន្ថយបញ្ហាទឹកលិចដោយចំនួនទឹកភ្លៀងបានមួយកម្រិតធំក្រោយលូប្រអប់ខ្នាតធំទំហំ4ម៉ែត្រគុណនឹង2ម៉ែត្រនៅផ្លូវជាតិលេខ4ក្នុងភូមិសាស្ត្ររាជធានីភ្នំពេញបានដាក់រួចរាល់នេះបើតាមការឲ្យដឹងពីមន្ទីរសាធារណការនិងដឹកជញ្ជូនរាជធានីភ្នំពេញកាលពីថ្ងៃទី12ខែកញ្ញាឆ្នាំ2024មន្ទីរសាធារណការបានឲ្យដឹងថាសកម្មភាពដាក់លូនៅផ្លូវជាតិលេខ4ក្នុងភូមិសាស្ត្ររាជធានីភ្នំពេញនៃគម្រោងផែនការវិនិយោគហេដ្ឋារចនាសម្ព័ន្ធប្រព័ន្ធលូនិងប្រព័ន្ធរំដោះទឹកសម្រាប់បញ្ជាការជន់លិចក្នុងភូមិសាស្ត្ររាជធានីភ្នំពេញគិតត្រឹមថ្ងៃទី12ខែកញ្ញាឆ្នាំ2024ការដ្ឋានដាក់លូប្រអប់ខ្នាតធំនេះសម្រាប់ដាក់លូបានប្រវែង624ម៉ែត្រឬត្រូវជា 11% នៃគម្រោងមន្ទីរសាធារណការក៏បានបញ្ជាក់ទៀតថាគម្រោងដាក់លូប្រអប់ខ្នាតធំនេះនឹងកាត់បន្ថយទឹកចំនួនដោយទឹកភ្លៀងនៅភូមិសាខាចំនួន2គឺខណ្ឌកំបុលនិងខណ្ឌពោធិ៍សែនជ័យផងដែរថ្លែងក្នុងពិធីបិទសន្និបាតបូកសរុបការងារឆ្នាំ2023និងលើកទឹកដៅការងារឆ្នាំ2024កាលពីថ្ងៃទី10ខែមេសាឆ្នាំ2024សម្ដេចថាបតីបានអនុម័តកញ្ចប់ថវិកាជាង300លានដុល្លារដើម្បីដោះស្រាយបញ្ហាជន់លិចទីក្រុងភ្នំពេញដោយគម្រោងនេះផ្ដោតលើ2មុខព្រួញទី1ការបញ្ជាទឹកកំឲ្យបុកមកក្នុងរាជធានីភ្នំពេញនិងទី2ដោះស្រាយប្រព័ន្ធរំដោះទឹកនៅក្នុងក្រុងភ្នំពេញដែលមានស្រាប់ស្ថាប័នទទួលខុសត្រូវមានក្រសួងសាធារណការសាលារាជធានីភ្នំពេញនិងក្រសួងធនធានទឹកសូមបញ្ជាក់ដែរថាគម្រោងរំដោះទឹកលិចដោយចំនួនទឹកភ្លៀងក្នុងភូមិសាស្ត្ររាជធានីភ្នំពេញរយៈពេល5ឆ្នាំមានចំនួន50គម្រោងចំពោះគម្រោងដែលត្រូវអនុវត្តមានចំនួន23គម្រោងគម្រោងរដ្ឋបាលរាជធានីភ្នំពេញបាននឹងកំពុងអនុវត្តចំនួន13គម្រោងហើយគម្រោងដាក់លូប្រអប់លើផ្លូវលេខ4 BT ទំហំ4ម៉ែត្រគុណនឹង2ម៉ែត្រនេះក្នុងភូមិសាស្ត្ររាជធានីភ្នំពេញនេះក៏ស្ថិតក្នុងគម្រោងនេះដែរដែលឡែកក្នុងចំណោមគម្រោងកាត់បន្ថយបញ្ហាប្រឈមទឹកជំនន់ក្នុងភូមិសាស្ត្ររាជធានីភ្នំពេញចំនួន13គម្រោងដែលបាននឹងកំពុងអនុវត្តកត្រឹមថ្ងៃទី11ខែកក្កដាឆ្នាំ2024សម្រាប់បាន 6.5% ផងដែរនេះបើតាមរបាយការណ៍ពីរដ្ឋបាលរាជធានីភ្នំពេញ។